សកម្មជនបរិស្ថាននៃមេដាធម្មជាតិចំនួន5នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារផ្សេងៗគ្នានៅថ្ងៃទី2ខែកក្កដាឆ្នាំ2024នេះការចាប់ខ្លួននេះធ្វើឡើងបន្ទាប់ពីតុលាការប្រកាសសាលក្រមលើសំណុំរឿងរួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រសកម្មជនបរិស្ថានទាំងនោះរួមមានលោកយឹមលៀងហ៊ីត្រូវបានសមត្ថកិច្ចចាប់បញ្ជូនខ្លួនទៅឃុំនៅពន្ធនាគារខេត្តកំពង់ស្ពឺលោកថនរដ្ឋាបញ្ជូនខ្លួនទៅឃុំនៅពន្ធនាគារត្បាំង ផ្លុងខេត្តត្បូងឃ្មុំលោកលីចន្ទរាវុធបញ្ជូនខ្លួនទៅឃុំនៅពន្ធនាគារខេត្តកណ្ដាលកញ្ញាភួនកែវរស្មីបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារខេត្តពោធិ៍សាត់និងកញ្ញាលងគុន្ធាត្រូវសមត្ថកិច្ចបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារខេត្តព្រះវិហារនេះបើតាមលោកសំវិជ្ជការអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញជាបន្តសូមស្ដាប់លោកសំវិជ្ជការលើកឡើងដូចតទៅចំពោះពីរដ្ឋជនដែលកំពុងសមត្ថកិច្ចនៃស្នងការឋានគរបាលរាជភំពេញអនុវត្តតាមសាលក្រមរបស់តុលាការរាជភំពេញនៅព្រឹកថ្ងៃទី2ខែកក្កដាឆ្នាំ2024ពីបទប្រមាថអង្គព្រះមហាក្សត្រនិងរួមគំនិតក្បត់ត្រូវបានសមត្ថកិច្ចបញ្ជូនទៅដាក់ពន្ធនាគារត្រង់ទាំង5រូបហើយទាំងពីរសៀលថ្ងៃដដែលដែលទី1ឈ្មោះយឹមលៀងហ៊ីត្រូវបានបញ្ជូនដាក់ពន្ធនាគារខេត្តកំពង់ស្ពឺទី2ឈ្មោះថនរដ្ឋាបញ្ជូនទៅដាក់ពន្ធនាគារត្បាំង ផ្លុងខេត្តត្បូងឃ្មុំទី3លីចន្ទរាវុធត្រូវបានបញ្ជូនទៅដាក់ពន្ធនាគារខេត្តកណ្ដាលទី4ភុនកែវរស្មីបញ្ជូនទៅពន្ធនាគារខេត្តពោធិ៍សាត់និងទី5ឈ្មោះលងគុន្ធាបញ្ជូនទៅដាក់ពន្ធនាគារខេត្តព្រះវិហារចឹងទីការងារនេះគឺសមាជិកយើងបានអនុវត្តតាមទេវិធីច្បាប់ហើយពាក់ព័ន្ធនឹងសកម្មភាពនៃការប្រព្រឹត្តខុសច្បាប់ដែលកម្លាំងសមាជិកយើងអនុវត្តតាមសាលក្រមរបស់តុលាការរាជភូមិពេញសូមបញ្ជាក់ថាលោកលីចន្ទរាវុធកញ្ញាភួនកែវរស្មីកញ្ញាលងគុន្ធាលោកថនរដ្ឋានិងលោកយឹមលៀងហ៊ីត្រូវបានចៅក្រមសាលាដំបងរាជធានីភ្នំពេញសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារពី6ដល់8ឆ្នាំក្នុងបទចោទរួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រ